អ្នកបុរាណវិទ្យាខ្មែរប្រទះឃើញបដិមាទ្វារបាលនៅខ្លងទ្វារខាងកើតប្រាសាទបន្ទាយព្រៃចម្លាក់បដិមាទ្វារបាលយៈចំនួន1ធ្វើពីថ្មភក់ត្រូវប្រទះឃើញនៅទិសខាងកើតរបស់ខ្លងទ្វារទី2នៃប្រាសាទបន្ទាយព្រៃក្នុងពេលដែលក្រុមការងារនាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរារៀបចំកំណត់ថ្មរាយប៉ាយនិងសម្អាតកំណត់ដីនេះបើតាមការបញ្ជាក់របស់អាជ្ញាធរជាតិអប្សរានៅថ្ងៃទី22ខែសីហាឆ្នាំ2024លោកជាសរិទ្ធបុរាណវិទូបានដឹងថាបដិមាទ្វារបាលដែលប្រទះឃើញនេះគឺស្ថិតនៅខាងស្ដាំដៃរបស់ផ្លូវចូលទិសខាងកើតខ្លងទ្វារទី2នៃប្រាសាទបន្ទាយព្រៃកប់ក្រោមកំណត់ថ្មនិងកំណត់ដីប្រមាណជា8តឹកបុរាណវិទូរូបនេះបានសន្និដ្ឋានថាការដួលរលំបដិមានោះអាចបណ្ដាលមកពីការដួលរលំរបស់រចនាសម្ព័ន្ធខាងលើនៃខ្លងទ្វារចម្លាក់បដិមាទ្វារបាលនេះគឺស្ថិតក្នុងរចនាបថបាយ័នមានកម្ពស់ប្រមាណ1.60 ម៉ែត្រលោកជាសរិទ្ធបញ្ជាក់ថាស្ថានភាពនៃបដិមាទ្វារបាលនេះដួលដេកក្បាលទៅទិសខាងលិចហើយដងខ្លួននៃបដិមានេះបាក់ជា6បំណែកដែលបាក់នៅត្រង់កដើមដៃផ្នែកខាងឆ្វេងចង្កេះនិងក្រោមជង្គង់នៃជើងទាំងពីរនិងផ្នែកដែលបាត់បង់គឺដំបងប្រាសាទបន្ទាយព្រៃមានទីតាំងនៅខាងជើងប្រាសាទព្រះខ័នចម្ងាយប្រហែល150ម៉ែត្រប្រាសាទនេះមានទំហំធំល្មមមានកំពែង2ជាន់និងថែវខាងក្នុង1ជាន់កំពែងខាងក្រៅនិងកំពែងខាងក្នុងសុទ្ធសឹងតែធ្វើអំពីថ្មបាយក្រៀមរីឯខ្លងទ្វារទាំងពីរកើតលេចធ្វើពីថ្មភក់ពណ៌ប្រផេះនៅចន្លោះកំពែងទាំងពីរនេះមានកសិណមួយជាប់អែបនិងកំពែងទី2នៅខាងក្នុងគឺជាថែវធ្វើពីថ្មភក់មានខ្លងទ្វារសំខាន់4រត់ត្រង់ផ្ចិតកណ្ដាលរបស់ប្រាង្គកណ្ដាលច្រកចូលតូច4ទៀតនៅតាមទិសរណបនិងច្រកចូលតូចចន្លោះទ្វារធំទ្វារតាមជ្រុងចំនួន8សរុបគឺមានចំនួន16នៅខាងក្នុងបង្អស់គឺជាប្រាង្គទោលនៅចំកណ្ដាលមានប្លង់ជាកាកបាទមានច្រកចូលទាំង4ទិសពុំមានសិលាចារឹកណាមួយបរិយាយអំពីឆ្នាំនៃការសាងសង់ប្រាសាទនេះទេប៉ុន្តែតាមរយៈរចនាសម្ព័ន្ធសំណង់និងក្បាច់លម្អនានាបង្ហាញថាប្រាសាទនេះស្ថិតក្នុងរចនាបថបាយ័នឬក្នុងរាជព្រះបាទជ័យវរ្ម័នទី7 1181នៃគ្រិស្តសករាជដល់ឆ្នាំ1220នៃគ្រិស្តសករាជទោះបីជាពុំមានសិលាចារឹកបង្ហាញពីកាលបរិច្ឆេទនៃការសាងសង់តែគេឃើញមានសិលាចារឹកមួយផ្ទាំងខ្លីៗនៅលើស៊ុមទ្វារបង្ហាញពីការឧទ្ទិសប្រាសាទនេះដល់បុគ្គលដែលគេឲ្យតម្លៃជាទេពក្នុងប្រាសាទនេះហ្វាហ្វា007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ